ឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសុផារ៉ាអញ្ជើញបញ្ចុះបឋមសិលាសាងសង់អគារទី2នៃមន្ទីរពេទ្យបង្អែកស្រុកក្រូចឆ្មារអយុធរដ្ឋមន្ត្រីជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធានក្រុមការងារថ្នាក់ជាតិចំពោះមូលដ្ឋានខេត្តត្បូងឃ្មុំនៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021នេះបានអញ្ជើញជាអធិបតីក្នុងពិធីបញ្ចុះបឋមសិលាសាងសង់អគារទី2នៃមន្ទីរពេទ្យបង្អែកស្រុកក្រូចឆ្មារស្ថិតនៅភូមិខ្សាច់ប្រឆេះលើឃុំក្រូចឆ្មារស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំពិធីនេះមានការអញ្ជើញចូលរួមពីឯកឧត្តមវងសូត្ររដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាឯកឧត្តមវៃសាខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសមាជិកព្រឹទ្ធសភាមណ្ឌលភូមិភាគទី2សមាជិករដ្ឋសភាមណ្ឌលខេត្តត្បូងឃ្មុំឯកឧត្តមសិលេងប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំក្រុមគ្រូពេទ្យជំនាញស្ម័គ្រចិត្តនិងប្រធានមន្ទីរអង្គភាពជំនាញជំវិញរដ្ឋបាលខេត្តត្បូងឃ្មុំជាច្រើនរូបទៀតអគារទី2នៃមន្ទីរពេទ្យបង្អែកស្រុកក្រូចឆ្មារដែលចាប់ផ្ដើមសាងសង់នៅថ្ងៃនេះមានទទឹង18ម៉ែត្របណ្ដោយ62ម៉ែត្រកម្ពស់4ជាន់មានទំហំដូចគ្នានឹងអគារទី1ដែលបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2020និងសម្រេចលទ្ធផលសាងសង់បានប្រមាណ 90%អគារមន្ទីរពេទ្យទាំងពីរនេះជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដើម្បីឆ្លើយតបនឹងតម្រូវការសេវាសុខាភិបាលជូនប្រជាពលរដ្ឋនៅតំបន់ស្រុកក្រូចឆ្មារនិងតំបន់ជុំវិញ